ប្រិមត្តជាទីមេត្រីលោកផៃវណ្ណៈប្រកាសជួយថាវិការ200ដុល្លារទៅបុរសដែលល្មើសច្បាប់ចរាចរណ៍ត្រូវប៉ូលីសដឹកទៅបញ្ចាំទូរស័ព្ទយកលុយបងផាពីនៃលោកផៃវណ្ណៈបានប្រកាសជួយថាវិការចំនួន200ដុល្លារជូនបុរសម្នាក់ដែលកាលពីព្រឹកម្សិលមិញនេះគឺជាម្ចាស់កង់3ដឹកទំនិញដោយបានពាក់កុនលឹះមិនត្រឹមត្រូវ ត្រូវសមាជិកដំរើឲ្យបងប្រាក់ផាកពីនៃចំនួន6000រៀលដោយសារបុរសនោះមិនមានថាវិការទើបត្រូវបានសមាជិកដឹកជូនទៅបញ្ចាំទូរស័ព្ទនេះបើយោងតាមការអះអាងរបស់បុរសម្នាក់នោះបន្ទាប់ពីដឹងនៅរឿងរ៉ាវនេះស្រាប់តែគេបានឃើញលោកផៃវណ្ណៈបានបង្ហោះសារប្រាប់ឲ្យដឹងថាជូនដំណឹងដល់បងប្អូនទាំងអស់គ្នាជាពិសេសបងប្រុសអ្នករត់ម៉ូតូកង់3ដែលបើកបរ ខុសនឹងច្បាប់ចរាចរណ៍ហើយត្រូវបានប៉ូលីសចរាចរណ៍នៅរង្វង់មូលគួយកណ្ដុងនាំយកទៅបញ្ចាំទូរស័ព្ទយកលុយបង់ថ្លៃផាកពីនៃសូមមេត្តាតេតតងមកលេខខ្ញុំ 012-93-88 ខ្ញុំសូមជូនថវិកាចំនួន200ដុល្លារខ្ញុំសុំទោសការឧបត្ថម្ភនេះមិនមែនមានន័យថាខ្ញុំលើកទឹកចិត្តឲ្យបងប្អូនបើកបរល្មើសច្បាប់ចរាចរណ៍ទេ តែដោយឃើញប្អូនប្រុសមានជីវភាពខ្សត់ខ្សោយខ្លាំងទើបខ្ញុំផ្ដល់ការឧបត្ថម្ភជាលក្ខណៈមនុស្សធម៌គួរបញ្ជាក់ផងដែរថានៅព្រឹកថ្ងៃទី20ខែកញ្ញាឆ្នាំ2022នេះមានហេតុការណ៍នគរបាលចរាចរណ៍នៅគោលដៅរង្វង់មូលស្ពានជ្រោយចង្វាឬរង្វង់មូលគួយកណ្ដុងស្តារចាស់ចាប់ផាកពីនៃបុរសម្នាក់ដែលកំពុងបើកបរកង់3ដឹកទំនិញដោយសារមិនបានពាក់គន្លឹះត្រឹមត្រូវដោយតម្រូវឲ្យបង់ប្រាក់ផាកពីនៃចំនួន60000រៀល ប៉ុន្តែអ្នកបើកកង់3នោះបានប្រាប់នគរបាលចរាចរណ៍ថាខ្លួនមានលុយត្រឹមតែ 4500 រៀលទេនៅក្នុងហោប៉ៅដោយខ្លួនកំពុងដឹកអីវ៉ាន់ដើម្បីដាក់ជូនភ្ញៀវនោះហើយខ្លាចមិនទាន់ពេលក៏ប្រាប់ប៉ូលីសថាខ្លួនមានតែទូរស័ព្ទមួយនេះអញ្ចឹងមានតែយកទៅដាក់បញ្ចាំដំណោះស្រាយនេះក៏ត្រូវបាននគរបាលចរាចរណ៍ឯកភាពហើយក៏ដឹកតាមម៉ូតូនាំអ្នកបើកកង់3ទៅបញ្ចាំទូរស័ព្ទបាន 60000រៀលរួចក៏ដកលុយ50000រៀលឲ្យប៉ូលីសនិងទុក10000នៅក្នុងខ្លួន ចារឿងរ៉ាវនេះកំពុងតែកក្រើកពេញបណ្ដាញសង្គម Facebook ទៀតហើយបន្ទាប់ពីមានករណីប៉ូលីសដឹកពលរដ្ឋទៅបញ្ចាំទូរស័ព្ទដើម្បីបានថវិកាបង់ថ្លៃផាកពីនៃ 50000 រៀលមហាជនរិះគន់ជាខ្លាំងដោយយល់ថាមិនត្រឹមត្រូវនោះទេទោះបីយ៉ាងណាក៏យកយល់ផងចុះគ្នាអត់លុយហើយនៅដឹកគ្នាទៅបញ្ចាំទូរស័ព្ទទៀត ដោយការអនុញ្ញាតលោកផៃវណ្ណៈប្រកាសជួយឧបត្ថម្ភថវិកា 200 ដុល្លារដល់បុរសខាងលើ ការឧបត្ថម្ភនេះលោកបានបញ្ជាក់ឲ្យថាមិនមែនគាត់លើកទឹកចិត្តឲ្យអ្នកដែលល្មើសច្បាប់នោះទេគឺជាមនុស្សធម៌ដែលអាណិតដល់ជីវភាពខ្សត់ខ្សោយហើយក៏សូមចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាដើម្បីកិច្ចផុតពីការជន់កោរបស់មន្ត្រីអនុវត្តច្បាប់ក៏ដូចជាការពារអាយុជីវិតរបស់យើងផងដែរ